ื้อแต่อุ่นสมลับสนายหายืนจบตรำหนึ่งเติบสกอลเกซองสอบบองดอนลังอุ่นโดยมนุษย์รอวังนี่ยีเลงดังไอដល់មួយរយគេសំណាំពេកហើយបានអូនក្បែររាល់ថ្ងៃបងអ្នកចាញ់ស្នេហ៍ត្រមើគេថែថ្ងៃគ្មានសំណាច់ធ្វើអ្វីក្រៅពីក្តាប់ដៃយំមួយនាទីក៏ជឿជឿខ្លាំងបំផុតស្ទើរតែមិនអាចទ្រាំឲ្យគ្រូពេទ្យសំខាន់លេបយ៉ាងណាក៏មិនបាត់ចំញើខ្វះអ្នកថែរួបានយូរប៉ុណ្ណាដកដង្ហើមពេលណាហើយឈ្មោះអូនមិនចាញ់ដាច់ចិត្តនឹកអូនមួយនេះវាជឿដល់ក្របសាច់ប្រាប់ដល់អូន